ពេញពុទ្ធមោចាប់កែងគាត់ពីពុទ្ធមោចាំមកទៀតពុទ្ធមោអូយបាយគឺមិនបាយក៏អូយបាយនេះបាយទៅវិញបាយទៅឲ្យដល់វិញឬក៏បាយទៅបាយទៅពីរយ៉ាងណាឥឡូវចាំមើលសិនបាយទៅពីរយ៉ាងណាអូកែពុទ្ធមោមិនបាយដងម្នាក់អូចាំសមោយើងនេះជំហរប៉ុន្តែសមោដាក់អត់បាយបាទតែកាចាំហើយនេះបងប្អូនដែលជាអ្នកតាមដានបណ្ដាគុណខ្មែរប្រកាសជាបានដឹងថាប្រវត្តិរបស់អ្នកទាំងពីរធ្លាប់ជួបគ្នាម្ដងពុទ្ធសម្បូរអត់បានតដៃទេបងប្អូនបាទអត់តបានបញ្ចេញសមត្ថភាពផងខាងខៀវដាក់យកបាទធ្វើឲ្យពុទ្ធសម្បូរគេហៅថាស្លាប់ទឹកមួយហើយបើសិនមិននេះពុទ្ធសម្បូរបានតាក់ចិត្តបដិញ្ញាឲ្យបានថាថ្ងៃនេះមិនថាលទ្ធផលយ៉ាងណាបាទនឹងធ្វើអស់ពីសមត្ថភាពហើយក្នុងចិត្តបាទរបស់ម្ចាស់ឡានទូស្រងនោះនេះក៏ចង់សងសឹកតាមរយៈការ KO ឬក៏ផ្ដួលដៃគូដូចគ្នាឃើញថាប្រវត្តិត្បិតថាពុទ្ធសម្បូរធ្លាប់ចាញ់ប៉ុន្តែពុទ្ធសម្បូរនេះក៏បងប្អូនបានដឹងដែរថាគាត់ក៏ជាកីឡាករដ៏ឆ្នើមមួយរូបក៏ធ្លាប់ផ្ដួលកីឡាករបរទេសជាច្រើនពុទ្ធសម្បូរជាកីឡាករដែលស៊ូបាននៅក្នុងវិស័យកីឡាគុណខ្មែរពីមុនទៅណាមកណាពិសេសមកបណ្ដាហ្នឹងបាទជីគេហៅថាម៉ូតូក៏ចាស់មួយបាទម៉ូតូគាត់ខ្ញុំធ្លាប់ឃើញតែឥឡូវអត់ទេបាទមកប្រកួតគឺជីឡានឌូស្រងហើយឡាននេះគឺពុទ្ធសម្បូរប្រើពេលវេលាច្រើនបាទប្រកួតធ្វើជុំតម្រុំតែឈ្នះបានឡានពីឌូស្រងបាទដៃគូពុទ្ធសម្បូរឯនោះក៏ថ្វាយបង្គំគ្រូរួចរាល់ស៊ុបប៊ឺកុំខ្មែរស៊ុបប៊ឺឌូស្រងស៊ុបប៊ឺលឹកអៅបាទឈ្មោះកម្មវិធីនេះសាកសមជាមួយនឹងកីឡាករគុណខ្មែរទាំង5រូបរួមទាំងកីឡាករបរទេស5រូបដែលជាគូប្រជែងនៅក្នុងថ្ងៃនេះបាទលើកមុនអាម៉ារេសាតាប់ដៃល្អណាស់ហើយពុទ្ធសម្បូរណាក៏ល្អដែរដៃគាត់ថាពេលខ្លះក៏ជារីមិនតិចប៉ុន្តែថ្ងៃនេះជារីឬតាន់ឬរឹងយ៉ាងណាចាំតាមដល់គ្នាចុះដៃជួយកាត់ពុទ្ធសម្បូរអាមេបាទពុទ្ធសម្បូរសងសឹកបានតែទៅបាទលើកមុនចេញទឹកមួយបាទលើកនេះប្រហែលជាសងសឹកបានហើយបងបាទក្រៅពីឈ្នះពុទ្ធសម្បូរតាមខ្ញុំដឹងបង្គោលភីវនេះបាទធ្លាប់ឈ្នះដល់រត់វិទអូចុះពីដៃបាទពុទ្ធសម្បូរអូបុកឯងឡាំបុកឯងវិញពីពុទ្ធសម្បូរបាទឥឡូវនេះបាទហេរៈពលាគឺផុតមួយហើយបាទពេញបលសុខផុតមួយហើយបាទសល់កីឡាករហ៊ីវ3រូបទៀតឥឡូវនេះបាទ3រូបខាងក្រោយទុកតាមតាមសិនឥឡូវនេះពុទ្ធសម្បូរចេញឆ្វេងអ្នកមកជើងឆ្វេងពីមហាម៉ាត់រេសាពុទ្ធសម្បូរតាមដៃឆ្វេងដល់អត់ដល់ទេបាទរេសានេះមើលចំហក្បាច់ក្បូរគាត់គឺស្នំស្រួលអូឆ្វេងបាច់ដៃស្លាប់អូពុទ្ធសម្បូរបាទពុទ្ធសម្បូរមកឡើងនេះបាទតាមតិចបាទបង្គោលឃីមើលមុខកញ្ញាកដាលបើតាមខ្ញុំដឹងចាប់ជើងជាប់បាទមិនឲ្យមានពេលយូរទេបាទគឺកញ្ញាកដាលត្រូវតែបំបីចឹងហើយឥឡូវនេះខាងណាចេញមុនសុំអូតត់អត់ត្រូវទុកជើងក្រោមមកវិញពីបង្គោលឃីមហាម៉ាត់រេសាអូទុកមកជើងឡើងជួយអូយទុកខ្សែអត់ត្រូវបាទមិនស្រួលទេបានលោកមកឈ្នះគុណរបស់អភ័យលើកនេះអភ័យឯងតាមតិចអូអ្នកមកជើងស្ដាំពីមហាម៉ារេសាអូគុណរបស់បានមកឆ្វេងអូឆ្វេងដែរអូបុកទៅមួយចុះពីមហាម៉ាត់ទៅស្ដាំពីមហាម៉ាត់គុណរបស់ទៅអើយអូយមហាម៉ាត់លេងហើយមិនទៅបាទរួមទៅក្រាបអញ្ញាកដាផងបាទមហាម៉ាត់ពេលឡើងវិញត្រូវក្រោយចាញ់នឹងពលលក្ខខណ្ឌការួមទាំងខាងគណៈវិនិច្ឆ័យគាត់អ្នកសន្មតប៉ុន្តែមិននេះពីក្រោយប៉ុន្តែអត់ត្រូវឥឡូវនេះសម្បូរបាទពេលខ្លះក៏បាក់ដែរយើងបែរគេវាយទៅអញ្ចឹងវាអានោះមានរឿងតាមក្រោយអូអត់ដល់ទេពីសម្បូរ20វិនាទីចុងក្រោយបុកមកប្រើរបស់រេសាល្អបងប្អូនប៉ុន្តែសម្បូរថ្ងៃនេះបាទតាំងបាទមួយជើងរបស់រេសានេះឃុំចុះទៅរៀនចុះទៅនេះ round 2បាទតាំងពីចាប់ផ្ដើមស៊ុបប៊ឺគុណខ្មែរស៊ុបប៊ឺពីស្គាល់ស៊ុបប៊ឺអើសម្បូរបង្គោលក្រហមរាយបង្គោលខៀវបាទមហាម៉ាត់បាទតាំងពីចាប់ផ្ដើមឥឡូវនេះបន្តដល់ចូលពីកីឡាករបង្គោលខៀវអូត្រង់នេះស្ដាប់អូយស្ដាប់
ចូលពេញពេញពុទ្ធមោ ช่วยกันต้อง ไก่ ไก่ โบมจับไก่ไก่ก่อนสิพุทธโมช่วยกันพี่มาเจ็บพุทธโม ไปยืม โอ้ย ไปยืมไปก็โอ้ยไปไม่ไปสมองวิ่งไปสมองไอ้น้องวิ่งหรือก็ไปสมองเดียวไปตั้งปีหรือยังไงอะไรจะมาสั่งไปตั้งปีหรือยังไง โอ้คนไก่พุทธโมไม่ไปกระโดงมาเนี่ย อ๋อไอ้เจ้าสมองไปอ่ะอะไรจะมาสั่งมาพูดฉันเคยจากเดือนเชียวจวบไปเลยถึงจ่าสมองเนี่ยตั้งปี ช่วย สมองไปไหนไปตั้งปีโอ้ยอะไรนี่ข้างหน้าไปเจอหรือข้างหน้าไปเนี่ย ว้า เรียกเจริญอันตอนนั้นสำคัญลูกครูเป็นอะไรไอ้คุณนี่ส่งกำลังใจได้ไหม ไก่เอาละหลังตู้นี่ว่าว่าพุทธโมต้องสัมผัสอะไรเลยเอามาจับตัวอันเอาให้ปฏิไปเลย สมองมันตกใจมันช่วยไม่จ่าได้แต่มันช่วยไอ้คุณอะไรบ้านอะไรช่วยเนื้อโมทุกคนบ้านอาบัตช่วยกันช่วยกันช่วยกันจ่าเจ้าจ่าเมาบ้านต่างคนสมองมันเอาไหนไหนแต่คนอ่านเรื่องยืดเยื้องโอ้ยมหาบาริสานี่ออกตัวตรงนี้มหาบาริสาไปจุกเลยไอ้เนี่ยยังไม่ อย่าไม่เรื่องเก่งเดียวเลยว่ะจุกไหนจุกไหน ไก่โอ้ยเก่งกันด้วย จุกจุกจุก คนที่สามเป็นคนเป็นเมา จุกครบมหามันจัดโลกไม่มีสมองจุกครบมหามันไอ้เนี่ยไอ้มาอะไรนี่สตั๊ดลงครูปัญญากระดาษบ้านเคยกีฬาก็เล่นไก่ยังอยู่นึกชนวนครูปัญญากระดาษบ้านเธอเรือสองเวียนนั่นแหละเล่นไก่มาเนี่ยไหนมาอะไรนี่ตบจุดเราไปสมองผมก่อน ไปดี โจ้มาเลยนะ พุทธโม โอ้สมองเฮ้ยพี่สมอง จุดเลยโจอะไรจัดโจนาย จับมือจุก โจนายโอ้จะกองไงจะกองปีมหามัด ปีประกอบเดียวอย่างสนามโซนี่บ้านสร้างสรรค์ที่มาจากลาตุสโตแม่ถอยเลยเรื่องนี้ก็พูดสมองตั้งจับตั้งสนามได้ ป่าพุทธโมมาเล่นในต่างกระทรวงสักการบานเลยทุกคนที่โดนทุกนาทีเลย อยู่ในจุดโหคนไทยสมองไม่บอกใครบ้างนักการจะได้นักการจะได้จับปีประกอบเดียวฮามาเรซาจับน้ำใส่จะคงจบแล้วจบแล้วจับโจมจับได้ใจของเราออกตัวอาญากระดาษไว้โอ้ยมาโอยช่างงั้นโดนบุษเรากระเซ็นเจ๊เจ๊จบตั้งปีบาตั้งปีใบจับน้ำตั้งปีหายจิตตั้งคนไอ้คนสมองวันหาวันทรงโปรไกรปะตายานาอันนั้นจิตการเรื่องทางต่อคนนี้เช็คไรเรื่องสมิน สุดท้ายไปโอ้โหว่ะ มึงจะถอยในเรื่องนี้ตามไอ้ช่วยกันต่อเลยสมองมาบาริซามันเสิร์ฟคู่กับโจไปเตะตามตั้งปีใบนี้ก็ไปเจอสนามสมองสมองก็ช่วยนายโจมีมาบาริซาปากยังหายคนมาหามันเต็มเลยมาตัวปากเลยช่วยสนามปีมามันมาที่ไหนบดสมองเตรียมเชือกช่วยก็ได้โจมาช่วยงั้นต้นจบเชือกเอาเลยช่วยสนามปีมามันเลยกดช่วยมีสมองช่วยสนามต่อยช่วยสนามปีเลยจ้ะมาอะไรบอกเลยจ้ะคนตายคนสมองไทยนี่ก็ขายทางรึกบุ้งสะสมที่มันจะลาบุกโรมันไปอะไรนี่มหามาเรซาปล่อยพวกสนามบาแบกกระดาษเลยจะไปแล้วนี่สโมแค่ช่วยโอ้ยไก่มามัดเชื่อมามัดฟิวเราเลยนายโจมีมหามัดสโมจังข้างหน้าไอ้ช่วยสโมมหามัดมาต่อนายโจมหามัดที่กำลังต่อนะบัดตุโก้นะอยากสาวมีคนสโม อะไรอย่าง มาต่อนายโจมีคนสโมบาแค่มาเจอสนามปีมหามัดแค่สองเราไม่มีคนสโมแค่ช่วยมีคนสโมมหามัดตาโจมีคนโกงเดียวคนสโมก็มันจะถอยจับตรังอะไรนี่ยังน่าบอกคนช่วยบาปีกรอยปีดองไงหายคนสโมเลยเคลียร์เข้าไปบาเป็น
ខ្លាំងមកបន្ទូនេះឲ្យពីក្រោយអាចជាចំបាក់ស្រោប៉ុន្តែពេលខ្លះក៏មានចេតនាបាទឥឡូវបោះអាចចូលមកដៃមកពុទ្ធបោវិញបានចូលពីហាត់ទុកជើងស្ដាំបោះជើងស្ដាំទៅបោចូលមកទឹកវិញចូលមកទឹកវិញឲ្យទៅដល់ហើយបានតែវិញគាត់លុបលងសូអាចមកពីហាត់អូគាត់ឆ្វេងពីសបោចូលពីដៃពីហាត់ចឹកជង្គង់ពីហាត់បីជង្គង់ពីហាត់អូយមហាម៉ាត់នេះក៏ព្រេបាទកម្លាំងស៊ូអបមកឆ្ងាញ់ប៉ុន្តែពុទ្ធសម្បូរថ្ងៃនេះក៏ដូចបានយ៉ាងចឹងបាទមិនស្រួលបាទជាមួយគាត់បានទេអូយបាទ ទូសអមទៀតហើយវិញ2 3 4 5 6 7 8 ជើងក៏ជើងបាទ ចាប់ទឹកទី3 end of round 3ទី4 round 4បាទទស្សនា បា តា ទ ំង4បងបាទ ប្រយ័ត្នបាទក្នុងការហៅថាបែពួកក្រុមឃីវនេះគាត់ដឹងតែលេងហើយពីក្រោយប្រយ័ត្នបាទយើងចង់ឲ្យការប្រកួតក៏ក្រៅប៉ុន្តែមិនចង់ឲ្យមានបញ្ហាណាមួយកើតឡើងដាក់ចូលនេះបាទដួលពុទ្ធសម្បូរបាទហើយទឹកទី4អាបាត់ទឹកដៃរហ័សហ្នឹងបងបាទដល់ដល់ចូលពីមហាម៉ាត់ដាក់ចូលទាត់យកស្ដាំពេញល្អអូទាត់មកជួយស្ដាំទាត់មកស្ដាំ អមៃកា ដល់ចូលទៅអើយមហាម៉ាត់ចង់ដាច់ទាត់មកស្ដាំមួយមកពីមហាម៉ាត់សម្បូរមកហើយទាត់មកស្ដាំជួយត្រង់នេះទូសបាទ 2 រកពុតសម្បូរហើយ4 5 6 7 8បន្តការប្រកួតខាងយូបាទឥឡូវនេះរកពុតសម្បូរទឹក4ដងទៀតដើរចូលឆ្វេងស្ដាំពុតសម្បូរថយហើយមកតែបាត់ដៃទៅដល់វត្តមហាម៉ាត់បាទអ្នកឆ្វេងចូលដៃវិញចូលដៃវិញតអូើហើយមហាម៉ាត់ដល់ដៃស្ដាំបាទដកលឿនទៅដល់ដៃចូលបាទអ្នកបញ្ជឹងឆ្វេងពុតសម្បូរអាចមកទឹកអត់ដល់ពុតសម្បូរទាត់បញ្ជឹងស្ដាំហើយក៏ត្រង់លេងតោនេះមួយឯងចាក់ទៅគ្រប់ពីពុតសម្បូរបាទសូមជម្រាបមកវិញពីមហាម៉ាត់ហើយបន្តដើរចូលមកពីក្រុមឃីវនេះកម្លាំងគាត់អត់ណាស់បាទមហាម៉ាត់រេសានេះឥឡូវនេះមកទៀតហើយគាត់មកយកស្ដាប់វិញធំវិញពុតសម្បូរក្នុងកាយមិនហើយមហាម៉ាត់កាត់មុនដល់ដើរចូលពីគាត់ជួយឆ្វេងចាក់ស្ដាំឆ្វេងសូមមកវិញចាក់ដល់ចាក់មកអូចូលជង្គង់ពេញពីជង្គង់មកពីមហាម៉ាត់គាត់ទៅជើងស្ដាំពីមហាម៉ាត់ធាក់ឆ្វេងពុតសម្បូរចាប់ក្រៅដល់នេះចាប់តាក់ឲ្យពុតបោចាប់ទៅជើងស្ដាំពីពុតសម្បូរអូបាទត្រង់នេះអើយបាទគាត់ចេះកែមមើលអូ ចាប់ទឹកទី4 Enough round 4ខ្មែរយើងរក2ដងប៉ុន្តែបន្តស៊ូចាក់ចូលទៅ5មកបងបាទពុតសម្បោបង្គោលក្រហមអូខេបាទមហាបាត់មកពីប្រទេសអ៊ីរ៉ង់បងបាទទស្សនាក្រហមបាទឃើញបង្គោលខៀវជាតបរំគាត់ពេលណាគាត់ទុករំបានបាទព្រោះគាត់ហៅថាកលាកោស៊ឺបាទគាត់សឿងទៅធ្វើគាត់ស្ដាប់អត់លឺយ៉ាងដានបែកបាទប៉ុន្តែដូចបានលើកឡើងចឹងទៅថែមទៅមកហើយឥឡូវនេះបន្តដល់ចូលពីមហាម៉ាត់រេសាបាទពុកសម្បូរគាត់ខាងក្រៅមួយបាទបង្គោលខៀវនេះខ្ញុំឃើញចង្វាក់នៃការប្រកួតរបស់គាត់បានមកចប់បាទកាយជង្គង់ระดับដៃទាត់បានទាំងអស់មកកម្លាំងនេះនឹងល្អមែនទេអូគាត់ទៅជើងស្ដាំពុតសម្បូរយើងថ្ងៃនេះក៏ខំអស់ពីសមត្ថភាពហើយប៉ុន្តែយ៉ាងណាអត់តចាប់ទឹកទេបានសល់2នាទីចុងក្រោយមកជើងឆ្វេងពុតសម្បូរមិនល្អ
វិញភ្លាមតតក្រៅសាច់មកពីមហាម៉ាត់អ្នកមកជើងឆ្វេងពីមហាម៉ាត់ពុតអូតហេតុមកយើងស្ដាប់មកវិញឥឡូវនេះតាឆ្វេងស្ដាំពីមហាម៉ាត់ពុតសបោដៃចូលទៅវិញគាត់មកជើងមកពីមហាម៉ាត់គាត់ឆ្វេងសងពីពុតសបោគាត់មកយើងស្ដាំពីមហាម៉ាត់គាត់ឆ្វេងបាទសងឆ្វេងមកពីពុតសបោបាទឃើញថាពួកទឹកពីរអ្នកទាំងពីរសម្រុកបន្តដៃទេអូមួយខាងវិញពុតសបោតែរៀងគាត់ដៃតិចឥឡូវនេះចូលទី3ចំពោះរបស់មហាម៉ាត់បាទច្បាស់មកកែងមកពុតសបោវិញនេះប៉ុន្តែដូចកលគាត់អត់ពេញបាទ1នាទីចុងក្រោយឥឡូវនេះខាងកំពង់ខៀវកំឡាំងនៅតែពេញបុកមហាម៉ាត់នេះថាគាត់មកយើងស្ដាំបាទពីកីឡាកររងមហាម៉ាត់បាទចាប់ជាប់ពីសម្បូរត្រង់លេងអូបាទអត់ទេពុកកំកិច្ចបាទកិច្ចទៅចូលជង្គង់ហើយបាទកំគៀវនេះមើលតាមកម្លាំងរបស់គាត់តាមទឹកឯទៀតស្វែងបានដែរបាទកម្លាំងល្អបងរឹងយកមកបាទពុកសម្បូរមកជើងឆ្វេងបាទរៀបចំទឹកដល់ដល់ចូលពីមហាម៉ាត់កោស្ដាប់មកវិញបាទពេលវេលាក៏បានបញ្ចប់បាទសូមអរគុណឆ្លងកាត់ការប្រកួតវិញ5ទឹកដោយមិនអាចប្រកួតឲ្យឈ្នះបានសម្រេចជ័យជំនះដោយឈ្នះចាញ់ដោយត្រឹមតែបន្ទូជ័យជំនះបានទៅលើកីឡាករបង្គោលខៀវនៅក្នុងកណ្ដាលក្រុមពីរ៉ាវ៉ាមេរេសា